OK អញ្ចឹងអឺសុំលុបអានេះឥឡូវ yes ទី5ហើយដែលយើងរកឥឡូវចូល yes ទី6 yes ទី6បងប្អូន yes ទី6 yes គេ yes me នេះកន្លែងហ្នឹងដែលខ្ញុំតែងតែបញ្យល់ប្រាប់បងប្អូនខ្លះថាងអឺបងប្អូនថាអឺ me ឡើងទៅ fa បាត់ណាមាន yes me ណានេះពីព្រោះនៅលើបញ្ជារាយការណ៍គឺមាន yes មួយដែលតំណាងជា yes me ដែលបងប្អូនថា yes me គឺ fa ហ្នឹងហើយត្រូវហើយអាហ្នឹងអត់ខុសទេតោះណា តោះ me បងប្អូនរកឡើង do re mi mi fa fa បន្ទាប់មកទៀតនៅក្នុងនេះ mi fa mi re នេះមានថាយើងថយបងប្អូន mi ថយមក re តែនេះគឺជា mi minor អា re minor រាប់មក fa fa sol la si si ឲ្យ do ខ្ញុំសេទូចតិចកុំឲ្យវាចៀតមកដល់នេះពិបាកនេះពេកដល់បងប្អូនដាច់ OK re minor re mi fa sol ចូលនេះ sol sol minor sol មក la la 7អានេះ la minor តែអ្វីដែលយើងត្រូវថែមទៀតទៅលើ yes នឹងអឺពពួកអកទាំងអស់នេះ fa មានទេមានអញ្ចឹងបងប្អូនឡើយនេះខ្ញុំចង់បញ្ជាក់បន្តិចបើបងប្អូនលេងទៅឃើញថាមាន yes ទី6នៅលើបញ្ជារេខាត្រូវចងចាំថានឹងមិនមែនជាតុង fa ទេមិនមែនជាតុង fa ទេតែជាតុង fa yes ឲ្យច្បាស់ឡើយនេះហ្នឹងណាពីព្រោះពេលដែលមាន fa yes មាន yes fa ពីដើមមក fa នេះយើងត្រូវថែមអញ្ចឹងអានេះមិនមែនជាតុង fa major ធម្មតាទេតែជាតុង fa yes អញ្ចឹងត្រូវចងចាំមួយទៀតបងប្អូនខ្ញុំបញ្ជាក់នៅក្នុងពពួក yes នៅលើបញ្ជារេខាទាំងអស់ឲ្យតែបងប្អូនឃើញ yes ត្រូវចាំថាគឺមិនមានតុង fa ទេអញ្ចឹងមានន័យថាតុង fa នៅឯណាតុង fa នៅក្នុងពពួក bemol នេះវិញនេះតែចាំមិញបងប្អូនមិញឃើញរតុង fa sol do re sol la re mi la តុង si ហ៎ដល់ពេល mi មិន fa ទេតែជា fa yes ប្រយ័ត្នលេងហ្នឹង OK តោះបន្តមកទៀតយើងត្រូវថែមអីគេមិញ fa fa មក do នេះ do do នេះបងប្អូនអញ្ចឹងអានេះ do នេះត្រូវមានអីគេមាន yes នេះមាន do អញ្ចឹងបើសិនជាគេលេខ do 7ត្រូវ do yes 7បន្តមកទៀត sol នេះអានេះអត់មានលេង sol ធម្មតាណាបងប្អូនត្រូវលេង sol yes minor OK re re yes minor la នេះអ្នកខ្លះគេលេង la yes minor គ្រូខ្ញុំប្រាប់ឲ្យលេង la yes 7អានេះអត់ទាន់ដល់ yes របស់វាទេទើបវាអត់ត្រូវថែម bemol អាអត់ត្រូវថែម yes អានេះឲ្យតែមានដាក់មកអត់ខុសទេបងប្អូន OK អញ្ចឹងនេះគឺជាតុងរបស់ fa yes មិនមែនតុង fa ទេខ្ញុំបញ្ជាក់ច្រើនដងណាមិនមែនតុង fa ទេតែជាតុង fa yes OK តោះសុំលុបណាហឹមនៅសល់មួយទៀតខ្ញុំរៀងរូបតិចកុំឲ្យ stress បងប្អូនចុងក្រោយតុង si អាតុង si ចុងក្រោយគឺ yes ទី7 yes ទី7គឺ yes si ហឹម si do ហ្នឹងឯងនេះអញ្ចឹងបងប្អូនឆ្ងល់ហ៎អឺយកឯងនិយាយថាអាតុងដំបងគេតុង do អត់មាន yes អត់មាន bemol ហ៎ចុះមិនបានជា si នេះមានតុង do រកមិនទាន់បានអស់ទេចាំមើលឲ្យចប់សិន OK la អើ la si ថយថយមកអីគេ la តែនេះជា la minor បងប្អូនចាំប្រៀបធៀបគ្នាមើលខុសគ្នាយ៉ាងម៉េច do re mi fa do do ហើយ fa fa អីគេ sol 7នេះឬក៏លេង sol major នេះខ្ញុំលុបអានេះចោលណាអានេះខាងលើទេនេះខាងលើទេនេះនេះករណីខាងលើទេកុំឲ្យចេះរបោកឡំប្រយ័ត្ន OK la si do re re ទៀតហ៎ re minor re មក mi mi នេះគឺ mi 7ឬក៏អ្នកខ្លះគេនិយាយ mi minor ឥឡូវបងប្អូនអង្គុយផ្ទៀងមួយខ្ញុំឃើញដូចគ្នាទាំងអស់ហ៎ do fa sol 7 sol ញ៉េ la minor re minor mi 7 mi minor ឃើញដូចគ្នាហ៎ក៏ប៉ុន្តែយើងរកអត់ទាន់ ចប់សេចក្តីទេណាយើងត្រូវបំពេញ yes នៅលីនេះមានទាំងបាម៉ានទៅដាក់នៅលើអាកនឹងទាំងអស់ទៅត្រូវអញ្ចឹងមានន័យថា yes ទី7នៅលើបញ្ជារេខាមិនមែនជាតង់ដូទេមិនមែនជាតង់ដូទេក៏ប៉ុន្តែជាតង់អ្វីនេះមាន yes អញ្ចឹងអានេះបងប្អូនត្រូវថែម yes ណានេះអញ្ចឹងមានន័យថាបើ yes ទាំង7ហ្នឹងមកទៅហើយអាកនេះតែ6អាករឿងអីតែមិនមកមកទាំងអស់ហ្នឹងហ្វានេះអាកហ្វានេះក៏មិនមែនជាហ្វាធម្មតាទេហ្វា yes ដូនេះក៏មិនមែនជាតង់ដូ majeur ដែរក៏ជាតែវាជាតង់ដូ yes ណាសុលអាណាសុលអានេះ yes yes របស់សុលនេះនេះអានេះក៏មិនមែនសុល majeur ធម្មតាទេអាមិនមែនសុល7ធម្មតាទេសុល yes 7ឬក៏យើងលេងសុល yes រ៉េនេះក៏មិនរ៉េ minor ទេណាជារ៉េ yes minor រ៉េហើយឡានេះឡាឡានេះក៏មានឡាឡាធម្មតាមិនឡា minor ធម្មតាទេឡា yes minor មីមានទេនេះមីនេះគឺមីអីគេមី yes 7ណាណាខ្លះហើយមី yes minor អាមី yes minor ហ្នឹងគឺជាអីគេមី yes minor ហ្នឹងជា fa minor ហ្នឹងជា fa minor អាហ្នឹងជាកនេះចង់និយាយកនេះណាមី yes minor ជាកអីគេជាក fa minor ហ្នឹងហើយអញ្ចឹងនៅក្នុង yes ទាំង7នៅលើបញ្ជារេខាពេលដែលបងប្អូនលេងហើយប៉ះ yes ទាំង7នៅលើបញ្ជារេខាសំណួរសួរថាតើបងប្អូនរកតង់អត់ឃើញទៀតឬក៏យ៉ាងម៉េចនៅក្នុងនេះមានទាំងអស់អត់មានបាត់អកណាអត់មានបាត់តង់ណាទេឥឡូវខ្ញុំសង្ខេបឡើងវិញជូនបងប្អូន។